បាទសួស្តីបងប្អូនទាំងគ្នាឥឡូវការងារយើងបន្តបន្ទាប់ពីអាតកើយើងខ្មៅហើយការងារបន្តរបស់យើងគឺយើងត្រូវប្រមូលវាបងប្អូនអញ្ចឹងបងប្អូនប្រមូលអាតកើខ្មៅហ្នឹងប្រមូលអាតកើពូជយើងហ្នឹងវាទៅដាក់ទៅក្នុងមុងទៅអញ្ចឹងមួយរយៈក្រោយមកវាញាស់ជារុយឯងអញ្ចឹងការងារចំតកើយើងដល់ពេលវាទៅជាខ្មៅប៉ុណ្ណឹងគឺចប់ហើយការងារចំតកើយើងណាអញ្ចឹងយើងគ្រាន់តែយកពូជទៅយើងបញ្ញោះឲ្យវាចេញជាតកើហើយឲ្យវាស៊ីចំណីបន្តបន្តមកចឹងបន្ទាប់ពីវាខ្មៅចឹងវាលែងត្រូវការស៊ីចំណីស៊ីអីឯងបងប្អូនគ្រាន់តែប្រមូលវាយកទៅដាក់ទៅក្នុងមុងទៅចឹងវាញាស់ជារុយវាពងឲ្យយើងវិញចឹងអាហ្នឹងបញ្ជាក់ឲ្យបញ្ជាក់ទៀតណាបងប្អូនណាអាតកើខ្មៅតកើពូជហ្នឹងកាលណាវាខ្មៅចឹងហើយវាអត់ត្រូវការស៊ីចំណីទេចឹងវាត្រូវការនៅកន្លែងស្ងួតហើយត្រជាក់បានវាឆាប់ស្ងួតខ្លួនវាហើយវាឆាប់រឹងខ្លួនញាស់ជារុយណាចឹងអាហ្នឹងពួកនៅតែបងប្អូនសួរថាអាហ្នឹងស៊ីចំណីអត់អាហ្នឹងស៊ីចំណីអត់ចឹងអាតកើខ្មៅហ្នឹងបញ្ជាក់ឲ្យបញ្ជាក់ទៀតបងប្អូន វាអត់ស៊ីចំណីទេវាស៊ីកាលវានៅពីទូចទូចនៅពីវាមាននៅសសអាហ្នឹងវាស៊ីតែកាលណាវាខ្មៅចឹងហើយវាលែងស៊ីចំណីទេបងប្អូនបាទចឹងអាហ្នឹងយើងគ្រាន់តែប្រមូលដាក់ក្នុងមុងបងប្អូនលែងធ្វើអីវាទៀតហើយចាំតែវារឹងខ្លួនវាញាស់ជារុយឲ្យយើងហើយបាទ។